សម្រាប់គុនខ្មែររបស់យើងក៏អត់ឆង់ចាញ់មួយថៃដែរបងអូនៅក្នុងស្រុកយើងមានអ្នកបណ្ដៃចូលវិន័យតែក្រៅក្រៅទៅនេះវាថាកៅសុនអីទេអូយើងនិយាយទៅលើកទីចិត្តឲ្យកូនដល់បានមេឲ្យប្រសាអញ្ចឹងមកកាន់តែសុបាយទៀតបានចេញទៅមើលកូនខាងថៃដោយសម្ដីថ្លោះណាចង់វាយអាមេរិកសន្លប់ទឹកណាក៏បានអាមេរិកឆ្លោវិញផាំងផាំងបើខ្លាំងបើកុំថយបងប្អូនតែងតែដឹងហើយថាកីឡាករថៃបាទភ្នាក់ច្រើនគឺលេងក្បាច់វាយថយថយហើយអាមេរិកផ្ដាំនេះគឺពាក្យដែលពេញចិត្តបាទសម្រាប់បងប្អូនទាំងអស់គ្នាខ្ញុំជឿជាក់ថាបែបនេះហើយថ្ងៃនោះដែរបាទលោកគ្រូអេពូថងក៏នឹងហោះទៅប្រទេសជប៉ុនជាមួយនឹងអេអាមេរិកផងដែរបាទទោះបីគាត់ជាប់ពីនៅក្នុងស្រុកប៉ុន្តែទៅក្រៅស្រុកគឺបាទអូខេតែម្ដងហើយសម្រាប់ការទៅក្រៅស្រុករបស់លោកគ្រូអេអាចថាជាកម្លាំងចិត្តដ៏ធំបាទសម្រាប់អេអាមេរិកពូថងអាមេរិកតែងតែនៅចិត្តឪពុកដែលជាកម្លាំងចិត្តក៏ដូចជាគាត់បាននិយាយថាក្បាច់ឬក៏ស្នៀតឬក៏គេហៅថាកែក្បាច់នៅពេលប្រកួតគឺពឹងទៅលើឪពុកគាត់មិនសូវតាមដានក្បាច់គុណរបស់ដៃគូទេអញ្ចឹងលើកនេះយើងសង្ឃឹមថានឹងអាចជោគជ័យនៅលើទឹកដីប្រទេសជប៉ុនហើយក្នុងនោះមិនមែនមានតែលោកគ្រូអេទេគឺមានសត្វតាជាជើងខ្លាំងសេរីចាស់ចាស់បាទក្នុងនោះមានលោកគ្រូឈុតសេរីបាទមានបាទលោកគ្រូផ្សេងផ្សេងទៀតដែលនឹងទៅចូលរួមដូចជាលោកពេជ្រសផាន់ហ្នឹងបាទសត្វតាជាជើងខ្លាំងបាទប្រចាំប្រទេសកម្ពុជាបាទពេលគេថាលំដាប់លីចិនរបស់ខ្មែរយើងណាទៅផ្សព្វផ្សាយគុណខ្មែរនៅទឹកដីប្រទេសជប៉ុនអញ្ចឹងបាទសង្ឃឹមថាបងប្អូននឹងជួយលើកកម្លាំងចិត្តដល់កីឡាករយើងទាំងអស់គ្នាក្នុងចំណោមកីឡាករយើងទាំង3រូបបាទក្នុងនោះសត្វតាជួបអ្នកល្អៗទាំងអស់បាទអាមេរិកជួបកីឡាករថៃដែនសញ្ញាកីឡាករពេជ្រសម្បត្តិបាទជួបនឹងបាទកីឡាករជប៉ុនហើយនឹងឈុតសេមន្ថងបាទគឺជួបលំដាប់កំពូលនៅក្នុងកម្មវិធី knock out តែម្ដងគឺកីឡាករតៃម៉ូហិសៃអត់ទោះបីតៃម៉ូបាទចាញ់ពេជ្រសម្បត្តិក៏ដោយប៉ុន្តែតៃម៉ូនោះគឺជាកីឡាករដែលល្អស៊ូបាទគ្រប់គ្រឿងហើយលឿនទៀតផងបាទអញ្ចឹងអាចថាវ៉ាន់ថងគឺធ្វើការធ្ងន់តែយ៉ាងណាសម្រាប់ការប្រកួតជឿជាក់លើកីឡាករកម្ពុជាគ្រប់រូបគ្រាន់តែថាមិនស្រួលនោះទេហើយលោកគ្រូពេជ្រសផាន់វិញបាននិយាយថាបាទការប្រកួតនៅទឹកដីក្រៅប្រទេសគឺបាទរំពឹងខាងគេខ្ពស់ជាង60យើង40តែប៉ុណ្ណោះអញ្ចឹងយ៉ាងណាអរគុណច្រើនបងប្អូនបាទសូមស្ដាប់នៅសម្ដីរបស់អេអាមរិនការតាំងចិត្តបែបណាគាត់និយាយបែបណាខ្លះបន្តទៀតបាទសូមស្ដាប់ដោយតទៅហើយបាទចុងក្រោយគឺបាទអរគុណ Gang Sport ដែលខំនាំគុណខ្មែរឡើងដល់កម្រិតពិភពលោកតាមដែលពាក្យស្លោក Gang Sport បាននិយាយបាទអញ្ចឹងអរគុណហើយក៏អរគុណក្រុមហ៊ុនផ្សេងផ្សេងទៀតដែលស្ម័គ្រស្ម័គ្រមកជួនកន្លះក៏យើងទៅក្រៅប្រទេសផងដែរតែយ៉ាងណាគឺជាពិសេសតែម្ដងសម្រាប់សម្ដែង Gang Sport អរគុណច្រើនប្រិមត្តបងប្អូនអាមេរិកធ្លាប់ប្រឡូកវិញ្ញាសាប្រយុទ្ធនៅកម្ពុជាយើងច្រើនដែរមានទាំងគុណខ្មែរមានទាំងសកលមានអីទៀតដែរពូវៀតណាមពូវៀតណាមហើយបាល់អើនិយាយពីវិញ្ញាសាប្រយុទ្ធចុះដល់សកលហើយនឹងគុណខ្មែរនឹងពូវៀតណាមបាទចុះវិញ្ញាសាប្រយុទ្ធនៅខាងជប៉ុនវិញអាមេរិកឯងមានស្គាល់ថាវិញ្ញាសាណាខ្លះមាននៅជប៉ុននេះkick boxing ឥឡូវនេះគឺកម្មវិធី knock out ជាមួយនឹងគុណខ្មែរយើងកំពុងធ្វើការសាក់គ្នាយ៉ាងរលូនតែម្ដងសម្រាប់អាមេរិកស្គាល់ឈ្មោះកម្មវិធី knock out ហ្នឹងយូរនៅហើយតាំងពីពេលណាមកដែរយូរដែរបាទស្គាល់តាំងពីពេលណាមកដែរស្គាល់គាត់យូរគាត់ដែរហើយគាត់មកវាយនៅកម្ពុជាហ្នឹងដែរបាទយូរក្នុងកម្ពុជាហ្នឹងដែរកម្មវិធីហ្នឹងកម្មវិធីហ្នឹងដែរមកតែកីឡាករគាត់ធ្លាប់មកវាយនៅកម្ពុជាអូចុះពេលភក្តីគុណខ្មែរគាត់ទៅវាយនៅជប៉ុនស្គាល់កម្មវិធីហ្នឹងនៅស្គាល់បាទហេអញ្ចឹងអាចនិយាយបានថាតាំងពីភក្តីគាត់ទៅកម្មវិធីហ្នឹងល្អឃើញបងក្តីថ្ងៃហ្នឹងគាត់ស្បៃល្អទៀតបាទហើយយល់យ៉ាងណាដែរសម្រាប់កម្មវិធី knock out នៅប្រទេសជប៉ុនមួយនេះយរុំកម្មវិធីហ្នឹងគាត់រៀបចំល្អបងហើយយរុំហ្នឹងល្អតែម្ដងឥឡូវនេះគឺកាលភក្តីគុណខ្មែរគាត់ទៅប្រកួតជើងមុនមួយទល់នឹងមួយទេ
ប៉ុន្តែទៅជើងនេះយើង3នាក់មានអាមេរិនឯង1មានវ៉ាន់ថងបាទមានវ៉ាន់ថងហើយនឹងសម្បត្តិមានតែ3ទល់នឹង3អាមេរិនផ្ទាល់យល់យ៉ាងណាដែរសម្រាប់ការរៀបចំកម្មវិធីគុនខ្មែរ3ប៉ះជាមួយនឹងកីឡាករលំដាប់នៅសង្វៀនណុកអោត3ដូចគ្នាចេះសម្រាប់ខ្ញុំយល់ឃើញល្អព្រោះយើងដឹកដៃកម្ពុជា3រូបទៅវាយនៅប្រទេសជប៉ុនហ្មងបាទហើយខ្ញុំនឹងបងសម្បត្តិហើយនឹងបងថងអីក៏យកពាក្យគុនខ្មែរនឹងបរានខ្មែរយើងទៅឲ្យខាងជប៉ុនទៅស្គាល់បាទមានការប្រុងប្រយ័ត្នដូចជាបារម្ភអីអត់សម្រាប់ការចេញទៅប្រកួតនៅប្រទេសជប៉ុនលើកនេះបារម្ភតិចខ្លាចកាសធៀបបាទចុះកាត់ទៅលោកមុនដូចជាឆ្លប់ទៅអូស្ត្រាលីដែរកាលហ្នឹងដូចជាមានបាញ់អាកាសធាតុមានផលប៉ះពាល់អត់សម្រាប់យើងមានប៉ះពាល់ទៅពេលហ្នឹងដាស់ស្ដាយដែរបាទមានត្រៀមអាវុធអីនៅសម្រាប់ការប្រកួតទល់ទល់នឹងដៃគូរបស់យើងដែនសយាមលើកនេះបាច់អីត្រៀមឲ្យអស់ហើយតែថ្ងៃហ្នឹងដឹងហើយបាទមានស្គាល់កីឡាករថៃនេះអត់ឈ្មោះដែនសយាមនេះព្រោះថាមានកាប់បោះសម្ដីមកឌឺដងសម្បើមផងស្គាល់ខ្លះៗដែរបងស្គាល់ពេលគាត់ច្បាស់ហ្មងគឺវីដេអូគាត់ផ្ដាំថាចង់វាយសន្លប់ទឹកណាបាទអូខេហើយមានបានទៅឆែកមើលគាត់អត់ជាប្រភេទកីឡាករល្អអីដែរអឺសម្រាប់ខ្ញុំហ្មងឃើញគាត់ល្អថយល្អថយអីយ៉ូអាហ្នឹងល្អថយអាហ្នឹងល្អវិញអាថយហ្នឹងអឺពីច្រើនគាត់ថយក៏បានមួយគាត់ថយរហូតបាទអឺថាមានទឹកគាត់ពាត់ឆ្វេងនេះគាត់ល្អពាត់ឆ្វេងហ្នឹងនៅប្រទេសជប៉ុនគេល្បីថាកីឡាករថៃគឺមានមុខកំណត់មួយថាអត់ចង់ចាញ់កីឡាករគុនខ្មែរយើងទេចុះសម្រាប់អាមេរិកផ្ទាល់យល់យ៉ាងណាដែរសម្រាប់ការយល់ឃើញរបស់កីឡាករថៃបែបនេះសម្រាប់គុនខ្មែររបស់យើងក៏អត់ចង់ចាញ់មួយថៃដែរបងអូអូខេមួយទៀតតាមទៅបងមានតែពាក្យថាបើចង់វាយខ្ញុំសន្លប់ទឹកណាកុំថយបងតែប៉ុណ្ណឹងហើយចូលមកឥឡូវងាកថយក្រោយបន្តិចអាមេរិកចូលហាត់គុនខ្មែរតាំងពីអាយុប្រហែលមកដែរ2014 2015បាទឥឡូវគិតទៅវាចូលខ្ទង់10 11ឆ្នាំដែរណាបាទឥឡូវយើងចេញទៅលើកនេះ3នាក់មានអាមេរិកមានវ៉ាន់ថងមានសម្បត្តិគិតថាបើប្រៀបធៀបជាមួយកីឡាករគុនខ្មែរយើងទាំង3រូបអាមេរិកមានអ្វីថារៀងមានតែមជាងពួកគាត់រៀងភាពវិជ្ជមានច្រើនជាងគាត់ណាពួកគាត់បាទខ្ញុំគិត3អញ្ចឹងល្អម្នាក់ម្យ៉ាងហើយបងបាត់គាត់ល្អសេងទៅបងថងគាត់ល្អសេងខ្ញុំល្អសេងដែរបងដល់បងខ្ញុំនិយាយថានេះអត់ដឹងទេបងស៊ីសងលេបងអូនឯអ៊ំពូមីងក៏មើលបាទបន្ទាប់មកពីអូស្ត្រាលីឃើញថាអាមេរិកគឺជោគជ័យបានខ្សែក្រវ៉ាត់ជាបន្តបន្ទាប់បានខ្សែក្រវ៉ាត់ប៉ុន្មានហើយរាល់ថ្ងៃ4បានខ្សែក្រវ៉ាត់4ខ្សែហើយជុំរយៈ4ខ្សែឡាន1បាទឥឡូវមានកំណត់គោលដៅខ្លួនឯងនៅថាអនាគតពាក់ព័ន្ធទៅនឹងវិស័យគុនខ្មែរចង់បានអីបន្ថែមទៀតហើយអនាគតមានកំណត់អីហើយនៅចង់ចូលចង់បានគេឈ្មោះដូចប៉ាហើយទៀតបងចង់បានប្រកែកឈ្មោះខ្លាំងដូចជាប៉ាទៀតបាទចាំឲ្យចង់ប្រហែលប៉ាជាមុនអូចុះឥឡូវបើប្រៀបធៀបវិក័យឈ្មោះអាចថាបានប្រមាណភាគរយនៃប៉ាហើយខ្ញុំគិតទៅបានតែ10-20%តិចម្ល៉េះ10-20%ដាក់ខ្លួនពេកអីឥឡូវមានសារអីផ្ដាំផ្ញើចុងក្រោយជូនដែនសយាមដៃគូរបស់យើងឯងខ្ញុំមានផ្ញើជូនមានបងអាយុច្រើនទេតែមានផ្ដាំថាទៅវាយខ្ញុំបើគាត់ចង់ឆ្ងាញ់ខ្ញុំហើយគាត់ចំណត់ទឹកឲ្យខ្ញុំវាយថាខ្ញុំស្លាប់ទឹកណាក៏បានតែមកគាត់ថយបងតែបើគាត់ទៅបងមួយថៃមិនគំថយហើយសម្រាប់ការប្រកួតមួយគូនេះមានអ្វីពិសេសជាងគូផ្សេងផ្សេងទេឲ្យបងប្អូនថាដល់គូនឹងភ្លាមអត់ទាន់ដល់ម៉ោងថាដល់10 20នាទីអង្គុយចាំមើលមកមានអីពិសេសឲ្យនិយាយទៅតើដល់នឹងទៅវាយបងដឹងទៅវាយបងគុនខ្មែរហ្នឹងមានពាក្យទៅវាយបងបាទមើលទៅខាងខៃក៏បោះសំដីមកខាងអាមេរិកក៏បោះទៅវិញអាចនឹងចាប់ទឹកអត់គូនេះវាយទៅ3ទឹកទេបាទស្ងាត់យូរហើយតើជិតដល់ថ្ងៃហ្នឹងយើងបោះទៅបងអូតែភាគរយអាចចាប់ទឹកទេអត់ទេ
បាទខ្ញុំយើងអាចបានស្មានអត់ឃើញហ្មងសំខាន់យើងដល់លោកសង្គ្រូតែបើចិត្តយើងចង់ឲ្យគូនឹងចប់ទឹកឯងសម្រាប់ខ្ញុំអត់អត់ចង់ឲ្យចប់ទឹកឯងបងបាទផ្លែអីគេដែរតែចំបងជាងគេមួយទៅនៅជប៉ុនផ្លែចំបងពីច្រើនក៏ថយតាត់ហ្មងបាទតែបោះអាមេរិកឯងទៅបើទៅនឹងដល់ហ្នឹងក៏ដឹងឯងអូខេនឹងឯងអរគុណច្រើនដាក់វ៉ាលីអស់ហើយបងបាទអរគុណច្រើន